ព័ត៌មានដាច់ដោយឡែកមួយទៀតជុំវិញទៅនឹងការរៀបចំឯកសារសំខាន់ៗរបស់បណ្ណាល័យជាតិដាក់បញ្ចូលទៅក្នុងប្រព័ន្ធបច្ចេកវិទ្យាដើម្បីបង្កើនភាពងាយស្រួលទៅដល់អ្នកស្រាវជ្រាវក៏ដូចជាអ្នកអានគណៈបច្ចុប្បន្ននេះចំនួនអ្នកអាននឹងចាប់អារម្មណ៍ចូលទៅស្រាវជ្រាវឯកសារនៅក្នុងបណ្ណាល័យជាតិមានការកើនឡើងទាំងជាតិនិងអន្តរជាតិ នៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹងBTV នៅថ្ងៃទី3មករានេះលោកស្រីឃ្លោតវិបុលាប្រធានបណ្ណាល័យជាតិនឹងជាអនុប្រធាននាយកដ្ឋានសិភៅនឃ្ការអាននៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាននឹងថាបច្ចុប្បន្នបណ្ណាល័យជាតិមានតម្កល់នៅក្រាំងស្ត្រាស្លឹករឹតឯកសារនិងសិភៅចាស់ថ្មីជាង12ម៉ឺនក្បាលដែលជាច្បាប់និងរដ្ឋបាលសម្រាប់ប្រទេសកម្ពុជានិងឥណ្ឌូចិនក៏ដូចជាសិភៅអំពីសិល្បៈសាសនាការធ្វើដំណើរនិងប្រវត្តិ
ីសត្រាស្លឹករឹតនិងរូបភាពចំណាស់ចំណាស់ក្នុងប្រព័ន្ធបច្ចេកវិទ្យាដែលនឹងកាន់តែផ្ដល់ភាពងាយស្រួលទៅដល់អ្នកអានអ្នកស្រាវជ្រាវព្រោះឯកសារទាំងនោះគឺមានទាំងខ្មែរនិងភាសាបារាំងជាដើមតាមពិតមណាល័យជាជាបានប្រកាសយូរបានយើងបានប្រកាសមកហើយចាអេបហ្នឹងណាយើងចង់និយាយថាឥឡូវនេះឯកសារទាំងអស់ដែលសារយើងជាឯកសាររបស់ជាតិឯកសារសិទ្ធិភិជ្ជរានឯកសារដែលមានតម្លៃអញ្ចឹងឯកសារទាំងអស់ហ្នឹងដែលយើងមានហ្នឹងគឺយើងឯកសារចាស់ចាស់ដែលល្អល្អដែលចាំបាច់អស់ហ្នឹងគឺយើងឲ្យអតិភិបមុនគេចាប់ស្កេនសត្រាយើងស្កេនមិនចប់ហើយសភៅដែលខ្ញុំនិយាយថាជាភាសាបារាំងហើយពាក់ព័ន្ធកម្ពុជាក៏យើងបានស្កេនមិនចប់ដែរហើយភាសាខ្មែរក៏យើងបានស្កេនបញ្ចប់ដែរមានតាំងពីខ្សែទស្សនវដ្តីឥឡូវហ្នឹងយើងត្រូវការពាក់ព័ន្ធទៅនឹងក្រសួងប្រសិទ្ធភាពទូរគមនាគមន៍ដើម្បីឲ្យលោកជួយដើម្បីយើងបានបង្ហោះឯកសារទាំងអស់នេះបង្ហោះហើយយើងបានសូមឲ្យគេមាន storage មួយសម្រាប់ណាឡៃជាតិដើម្បីយើងផ្ទុកឯកសារទាំងអស់នេះពីពួកបើសិនជាយើងទុកនៅនេះយើងមាន server ពីក្រសួងបានចាត់ការឲ្យ server យើងមួយណា server ហ្នឹងវាជិតពេញហើយហើយ server ហ្នឹងនៅពេលដែលយើងត្រូវការវាយើងត្រូវការឯកសារហ្នឹងខ្លាំងថ្ងៃណាមួយវាឆេះអស់ទៅយើងបាត់បង់ឯកសារអញ្ចឹងឯកសារទាំងអស់ហ្នឹងយើងនឹងពាក់ព័ន្ធទៅខាងក្រសួងប្រសិទ្ធីដើម្បីលើកឲ្យលោកជួយដើម្បីយើងបានស្ទុកឯកសារហ្នឹងទៅនៅក្នុង storage របស់ក្រសួងព្រះរតនវិសិទ្ធវង្សគៀនសរັດព្រះរាជាគណៈកតយុនឹងជាព្រះគ្រូសោតព្រះពុទ្ធវត្តព្រះពុទ្ធខុសតាចាចាវត្តចិនដំដែកបានមានត្រដិកាគ្រប់គ្រងចំពោះសកម្មភាពបំផុសការអានដែលមានប្រយោជន៍និងជួយបង្កើនពុទ្ធិដល់អ្នកអានក៏ដូចជាលើកស្ទួយវិស័យអប់រំនៅកម្ពុជាតាមរយៈការបង្កើតបណ្ណាល័យការតាំងពិព័រណ៍ឬកម្មវិធីផ្សេងៗរបស់រាជរដ្ឋាភិបាលនិងដៃគូឯកជននានាមន្តពោនេះគឺជាមោទនភាពដែលរាជរដ្ឋាភិបាលរបស់យើងជាពិសេសប្រទេសជាតិរបស់យើងដែលមានសុខសន្តិភាពមកហើយនេះការលើកតម្កើងវិស័យអប់រំគឺជាកត្តាសំខាន់ចឹងហើយបានជាក្រសួងមានក្រសួងវប្បធម៌ក្រសួងអប់រំជាពិសេសការរៀបចំរបស់រាជរដ្ឋាភិបាលឲ្យមានការតាំងពិព័រណ៍សភុដើម្បីជំរុញនិងលើកទឹកចិត្តដល់សិស្សានុសិស្សដល់យុវជនដល់យុវនារីតបប្រសង់ទាំងអស់ដើម្បីមើលអានអានឹងគឺជាការសំខាន់មែនតែនលោកស្រី Claude Vibola បានបញ្ជាក់ទៀតថាកំណើអ្នកចូលអាននិងសិក្សាស្រាវជ្រាវក្នុងបណ្ណាល័យជាតិមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំពិសេសគឺនិស្សិតដែលជាអ្នកធ្វើសារណាការពីបញ្ចប់ការសិក្សាដែលកាលពីឆ្នាំ2022មានអ្នកចូលអានប្រមាណជាង10,000នាក់គណៈបណ្ណាល័យជាតិក៏អាចរៀបចំទាំងក៏បានរៀបចំកម្មវិធីពិព័រណ៍សៀវភៅចំនួន9លើករួចមកហើយដើម្បីលើកស្ទួយដល់ការអានសៀវភៅនិងលើកទឹកចិត្តដល់អ្នកនិពន្ធនិងអ្នកស្រាវជ្រាវជាដើម។